សួស្តីអ្នកទាំងអស់គ្នាតោះយើងជជែកគ្នាអំពីកិច្ចអស័ព្ទដែលគេប្រើប្រាស់ជាញឹកញាប់ជាមួយខ្ញុំសុជាតិបន្តទៀតសូមកុំភ្លេចជួយចុច Like ដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំផងហើយតោះយើងចាប់ផ្ដើមតែម្ដង Rest បបប្រែថាសម្រាកឬក៏បបប្រែថានៅសល់ជាកិច្ចអស័ព្ទណា Rest សម្រាកឬក៏នៅសល់បើជានាមបបប្រែថាការសម្រាកឬក៏អ្វីដែលនៅសល់គេហៅ Rest ណាโอเค I need to rest now អញ្ចឹងខ្ញុំត្រូវការសម្រាកណាឥឡូវពេលឥឡូវនេះណា I need to rest now អញ្ចឹងខ្ញុំត្រូវការសម្រាកនៅពេលនេះអញ្ចឹងមានថាតើមានអីចង់សួរឬក៏មានអីចង់និយាយចាំស្អែកអូខេអញ្ចឹង I need to rest now I don't want to rest Do you want to rest តើអ្នកចង់សម្រាកទេ Do you want to rest តើអ្នកចង់សម្រាកទេបើចង់សម្រាកចុះDoctor recommend him to rest for a week. Doctor recommends him to rest for a week. អញ្ចឹង recommend ហ្នឹងបើប្រែថាបញ្ជាឬក៏ឲ្យយោបល់ឬក៏ផ្ដល់យោបល់ឬក៏ឲ្យអនុសាសន៍ណាអញ្ចឹងគ្រូពេទ្យ recommend ផ្ដល់យោបល់ him ផ្ដល់យោបល់ដល់គាត់ to rest ឲ្យសម្រាក for a week បើប្រែថាសម្រាប់ពេលមួយអាទិត្យណា Doctor recommends him to rest for a week.គ្រូពេទ្យបានបញ្ជាឲ្យគាត់ឬក៏ប្រាប់គាត់ឲ្យសម្រាករយៈពេលមួយអាទិត្យឬក៏មួយសប្តាហ៍ Take a rest if you need យ៉ាង take a rest បើប្រែថាសម្រាកណា rest ស្មើនឹង take a rest ណា rest ទៅទេនឹងស្មើនឹង take a rest ប្រើជាកិច្ចសព្ទអានេះប្រើជានាមអូខេ take a rest if you need សម្រាកបើ if you need ណាបើអ្នកត្រូវការសម្រាកសូមកុំភ្លេចជួយចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗជាច្រើនទៀតដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ restructure អូខេបងប្រែថារៀបចំរចនាសម្ព័ន្ធឡើងវិញឬក៏រៀបចំរបៀបរបបក្នុងការធ្វើការតំណែងនឹងឡើងវិញណាគេ restructure my company restructure a few times to becompetitive my company restructures a few times to be competitive អញ្ចឹង competitive បើប្រែថាប្រការដែលអាចប្រកួតប្រជែងឬក៏មិនថាដែលអាចប្រកួតប្រជែងបានមិនថាឲ្យដូចគេដូចឯងឬក៏ឲ្យតាន់គេកុំឲ្យចាញ់គេអញ្ចឹងណាគេ competitive អញ្ចឹង my company ក្រុមហ៊ុនរបស់ខ្ញុំ restructure រៀបចំរចនាសម្ព័ន្ធឡើងវិញ a few times 2-3 ដងហើយto be more competitive ដើម្បីឲ្យខ្លួនអាចទប់ទល់ឬក៏តន់គេតន់ឯងឬក៏អាចប្រកួតប្រជែងជាមួយគេបានណា government must restructure to serve people better government must restructure to serve people better អញ្ចឹង to serve បើប្រែថាបម្រើអញ្ចឹង government must restructure អញ្ចឹងរដ្ឋាភិបាលត្រូវតែរៀបចំរចនាសម្ព័ន្ធឡើងវិញអូខេអញ្ចឹងរដ្ឋាភិបាលត្រូវតែរៀបចំរចនាសម្ព័ន្ធឡើងវិញ to serve people ដើម្បីបម្រើពលរដ្ឋ better ប្រសើរជាងនេះឲ្យបានប្រសើរជាងនេះ We need to restructure the way people get paid យើងត្រូវរៀបចំឡើងវិញនៅរបៀបដែលគេមកទទួលលុយមិនថាគេទទួលការបើកប្រាក់ខែឬក៏ទទួលលុយអីចឹងទៅពីមុនយើងបើកប្រាក់ខែដោយឲ្យលុយគេផ្ទាល់ជាលុយសាច់លុយឥឡូវយើងបើកប្រាក់ខែដោយឲ្យបើកតាមធនាគារឬក៏បើកជាសាច់អីចឹងទៅអាហ្នឹងគេ restructure ណា we need to restructure the way people get paid អញ្ចឹងយើងត្រូវតែឬក៏ត្រូវការធ្វើរៀបចំរចនាសម្ព័ន្ធឡើងវិញឬក៏រៀបចំរបៀបរៀបចំរចនាឡើងវិញនៅរបៀបដែលគេមកទទួលប្រាក់ពីយើងឬក៏របៀបដែលបើកលុយឲ្យបុគ្គលិកឬក៏ឲ្យគេអញ្ចឹងទៅ resume ហ្នឹងជាកិច្ចសព្ទបកប្រែថាបន្តឬក៏ចាប់ធ្វើបន្តឬក៏ធ្វើបន្តទៀតអមយើងធ្វើការយើងសម្រាប់ឥឡូវយើងបន្តទៀតអានឹងគេ resume ម៉ាស៊ីនហ្នឹងវាខូចដល់ពេលអញ្ចឹងយើងសម្រាប់ជួសជុលវារួចហើយយើងដល់ពេលវាដំណើរការរួចហើយយើងបន្តទៀតគេ resume ណា
ហើយ resume នោះបើជានាមដាក់គេអាន resume ណា resume គឺជានាមបើប្រែថា CV ណាប៉ុន្តែនេះ resume ជាកិច្ចសព្ទ He resumes reading after dinner. He resumes reading after dinner. ចឹងគាត់បន្តការអានអូខេគាត់បន្តការអានបន្ទាប់ពីញ៉ាំអាហារពេលល្ងាចហើយអូខេបន្ទាប់ពីអាហារពេលល្ងាចចឹងឬក៏គាត់ចាប់បន្តឬក៏ចាប់ធ្វើបន្តឬក៏ចាប់អានបន្តបន្ទាប់ពីអាហារពេលល្ងាច We resume our work after a short break. We resume our work after a short break. Short break នឹងបកប្រែថា break បកប្រែថាការសម្រាក short break មកកែការសម្រាករយៈពេលខ្លីមានន័យថាយើងឈប់5នាទីឬក៏ឈប់10នាទីឬក៏ឈប់ complete អានឹងគេហៅថា a short break. អញ្ចឹង we resume our work after a short break. អញ្ចឹងយើងបន្តការងាររបស់យើងបន្ទាប់ពីការសម្រាកមួយរយៈពេលខ្លីឬក៏ការសម្រាកមួយផ្លែត I will take 2 days off. I will take 2 days off and resume my work on Wednesday. ចឹង I will take 2 days off. ចឹងមានថាខ្ញុំនឹងសម្រាកឈប់សម្រាក2ថ្ងៃ take 2 days off ឈប់សម្រាក2ថ្ងៃ and resume ហើយបន្ត my work ការងាររបស់ខ្ញុំ on Wednesday នៅការងាររបស់ខ្ញុំនៅថ្ងៃពុធមានគាត់ឈប់ថ្ងៃច័ន្ទនិងថ្ងៃអង្គាររួចហើយដល់ពេលថ្ងៃពុធគាត់បន្តធ្វើការវិញ retaliate and retaliate retaliate បកប្រែថាសងសឹកឬក៏ធ្វើតបណាធ្វើសងសឹកមានថាគេវាយយើងយើងវាយវិញគេឲ្យលុយយើងយើងឲ្យលុយគេវិញឬក៏គេធ្វើដាក់យើងគេញៀមដាក់យើងញៀមដាក់វិញអាហ្នឹងគេហៅ retaliate ដែរណាsynonym របស់វាមានថាពាក្យដែលមានន័យដូចតែ retaliate គឺពាក្យ revenge សងសឹកណាក្នុងកត្តាអត្តន័យខឹងឬក៏ជួយចាញ់យកឈ្នះប៉ុន្តែបើសិនជាករណីធម្មតាគេ react បើថាឆ្លើយតបទៅវិញឬក៏ធ្វើតបទៅវិញណា he might retaliate គាត់អាចនឹងសងសឹកណា he might retaliate គាត់អាចនឹងសងសឹក why don't you retaliate ហេតុអីក៏អ្នកឯងមិនសងសឹកឬក៏ហេតុអីក៏អ្នកឯងមិនដាក់វាវិញទៅណាគេវាយយើងដល់ពេលអញ្ចឹងយើងមិត្តភក្តិយើងសួរថាចុះឯងមិនវាយវាវិញណា why don't you retaliate the terrorists retaliate against the government with a bomb attack okay the terrorists retaliate against the government with a bomb attack អញ្ចឹង bomb attack បកប្រែថាការ attack បកប្រែថាការវាយប្រហារ bomb បកប្រែថាគ្រាប់បែកអញ្ចឹង bomb attack បកប្រែថាការវាយប្រហារដោយគ្រាប់បែកមួយណាអញ្ចឹង terrorist បកប្រែថាភេរវជនណា terrorist ភេរវជនអញ្ចឹងភេរវជននានា retaliate បានសងសឹក again the government បានសងសឹកចំពោះរដ្ឋាភិបាល with a bomb attack ដោយការដោយការវាយប្រហារដោយគ្រាប់បែកដោយការវាយប្រហារដោយគ្រាប់បែកមួយ retreat ក៏បាន retreat ក៏បានណា retreat ជាកិច្ចសព្ទបកប្រែថាថយក្រោយឬក៏ដកថយឬក៏ត្រឡប់វិញណាអមថាយើងទៅដល់មុខហើយយើងថយក្រោយមកវិញអាហ្នឹងឬក៏យើងទៅដល់កន្លែងណាយើងអៀតពេកយើងត្រឡប់មកវិញឬក៏យើងទៅដល់តាមផ្លូវហើយស្រាប់តែយើងអូភ្លេចអីវ៉ាន់យើងត្រឡប់បើកឡានត្រឡប់មកវិញអញ្ចឹងណាឬក៏ដកថយណាកងទ័ពគេទៅកំពុងអវ័យប្រហារឥឡូវគេដកថយឥឡូវកងទ័ពឈរជើងនោះឯងគេដកថយណាឬក៏ត្រឡប់មកវិញណា retreat អញ្ចឹង British finally retreat អញ្ចឹងចក្រភពអង់គ្លេសជាចុងបញ្ចប់បានដកថយណាកងទ័ពអង់គ្លេសបានទៅវាយនៅអាមេរិកដល់ពេលក្រោយមកទៀតទប់គេមិនឈ្នះបានបារាំងជួយអាមេរិកហើយក្រោយមកទៀតខាងអង់គ្លេសក៏ដកថយទៅ The army was forced to retreat អញ្ចឹង retreat បកប្រែថាដកថយ force បកប្រែថាបង្ខំ was forced ការ to be forced នឹងបកប្រែថាត្រូវបានគេបង្ខំ army បកប្រែថាទាហានក៏កងទ័ពអញ្ចឹង the army was forced to retreat អញ្ចឹងកងទ័ពត្រូវបានគេបង្ខំណាត្រូវបានគេបង្ខំឲ្យដកថយ I saw her coming and retreating អញ្ចឹងខ្ញុំបានឃើញនាងមកហើយត្រឡប់ទៅវិញណាខ្ញុំ
បានឃើញនាងអៃសហឺខាមីងខ្ញុំបានឃើញនាងមកហើយត្រឡប់ទៅវិញ retire ជាកិច្ចសព្ទបកប្រែថាចូលនិវត្តឬក៏ខ្មែរយើងហៅថា retreat ហ្នឹងណាចូលនិវត្តមានន័យថាគាត់ធ្វើការដល់អាយុរបស់គាត់ហើយគាត់ឈប់សម្រាកឈប់ធ្វើការទៅគឺគេហៅថា retire ទីនាមមកវាគឺ retirement ចូលនិវត្តឬក៏ retreat he retired at the age of 65 he retired at the age of 65អញ្ចឹងគាត់ចូលនិវត្តឬក៏ចូល retreat នៅអាយុ65ឆ្នាំ My father is going to retire soon. My father is going to retire soon. អញ្ចឹងឪពុករបស់ខ្ញុំ is going បើប្រែថានឹងកន្លែងហ្នឹងព្រោះគាត់មានកម្រោងណា My father is going to retire soon. អញ្ចឹងឪពុករបស់ខ្ញុំមានកម្រោងឬក៏នឹងចូលនិវត្តន៍ក្នុងពេលឆាប់នេះ He retired from the army 20 years ago. He retired from the army 20 years ago. អញ្ចឹង army បើប្រែថាកងទ័ពអញ្ចឹងគាត់ he retired បើប្រែថាគាត់ចូលនិវត្តន៍ from the army គាត់ចូលនិវត្តន៍ពីការធ្វើយោធារបស់គាត់ពីយោធា20 years ago កាលពី20ឆ្នាំមុនអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀតសូមអរគុណ